ចា៎ឡើយនេះអឺចា៎សួស្ដីបងប្អូនអ្នកខ្ញុំផ្អាប់ត وق រយៈពេល30នាទីនឹង50ក្រាមចា៎ស្បា គ្នាចាថ្ងៃនេះនឹងខ្ញុំមកបង្ហាញបងប្អូនអអំពីវិធីប្រឡាក់ត្រីកាហែចានេះត្រីកាហែរបស់យើងនឹងខ្ញុំបានធ្វើសកានិងលាងទឹកស្អាតឲ្យចាបន្ទាប់មកយើងកាន់ហើយវារឹតរឹតបងប្អូនពោលថាត្រីកាហែហ្នឹងវាឆ្ងាញ់ច្រើនអញ្ចឹងយើងកាន់ អីវាអត់អត់អញ្ចឹងមកចា៎អ្នកចា៎ហើយត្រីកាហែនេះគឺតំងន់វា2គីឡូបងប្អូនចា៎បើសិនជាបងប្អូនអត់ចូលចិត្តតំកនអញ្ចឹងក៏បានដែរចា៎យើងប្រឡាក់ធម្មតាក៏បានដែរប៉ុន្តែយើងប្រឡាក់យើងងកនអញ្ចឹងយើងប្រឡាក់ទៅឆាប់ចូលជាតិណាចា៎ហើយយើងប្រឡាក់គឺយើងប្រឡាក់ឲ្យប្រៃខ្លាំងហ្នឹងនិយាយទៅគឺມັນល្មមល្មមញ៉ាំសម្រាប់បើមានគ្រឿងញ៉ាំអីគឺយើងញ៉ាំទៅញ៉ាំទៅបានចា៎ គាត់ញ៉ាំទៅបានណាគ្នាញ៉ាំទៅបានហើយឆ្ងាញ់ទៀតចាត្រីកាហែហ្នឹងចាហើយនេះគ្រឿងផ្សំតែនេះខ្ញុំຖືបលៈត្រីកាហែហ្នឹងចាមានបិចេញនេះគឺគលាសុភាយចា អំបិលនឹងខ្ញុំដាក់100 g ចាចំពុះត្រី2 kg ហ្នឹងព្រោះថានឹងខ្ញុំមកប្រឡាក់ឲ្យប្រៃទេបងប្អូនចានឹងខ្ញុំប្រឡាក់យកមកល្មមឆ្ងាញ់ហើយនិយាយទៅគឺឲ្យប្រៃហើយស្ករនេះនឹងខ្ញុំដាក់50 g ចាស្វានឹង3សភាពាយចាអូខេអញ្ចឹងយើងចាប់ដាំប្រឡាក់ត្រីបងប្អូនចាតែនេះនឹងខ្ញុំដាក់ចានដាច់ចាចានដាច់មករួចហើយយើងចាក់បិជែងចូលមក ចាសក៏ហើយនៅអំបលគឺយើងចាក់ចូលគ្នាទាំងអស់ចា៎រួចហើយយើងធ្វើការលាយច្បល់គ្នាមកចាយើងលាយឲ្យតិចជេងស្ករហើយនៅអំបលគឺចូលគ្នាទាំងអស់ចារួចឆែកចាយើងលិតមើលមកចាគឺបានហើយចាអូខេបន្តមកយើងចាប់ដើមយកអំបលហើយ បបជ័យហ្នឹងយើងយក100លឺត្រីចាគឺយើងធ្វើបែបហ្នឹងហ៎បងប្អូននិយាយទៅយើងកុំបលាក់ឲ្យប្រៃពេកចាត្រីកាហៃហ្នឹងគឺបលាយប្រៃពេកអត់ឆ្ងាញ់ហ៎ព្រោះថាសាច់ត្រីហ្នឹងឆ្ងាញ់ស្រាប់ហើយអញ្ចឹងយើងបលាក់មកមកលោមលោមចា ប្លាក់អោយឆ្ងាញ់យើងច្បាច់ចឹងមកចាយើងដាក់នៅក្នុងពូត្រីហ្នឹងមកចាបន្ទាប់មកយើងពើការុយបិលវាលឺទៀតមកចាត្រីហ្នឹងបងប្អូនកុំប្លាក់អោយប្រៃចាប្លាក់អោយប្រៃអត់ឆ្ងាញ់ទេណាចាយើងយកមករុយហើយយើងប៉ាតលឺត្រីហ្នឹងមកអស់សារយើងកាន់ចឹងឆាប់ចូលជាតិអីបងប្អូនចាយើងច្បាច់ចឹងមក ត្រីកែហៃធំៗល្អបងប្អូនត្រីនេះឆ្ងាញ់ប៉ុន្តែដោយសារឆ្អឹងច្រើនតិចអញ្ចឹងបងប្អូនយកមកកੰន់ចាយើងពោះផងត្រីនេះមានពងចាសិតតពងត្រីកែហៃហ្នឹងចាយើងច្បាស់អញ្ចឹងណាចាយើងបាច់តិចតិចណាបងប្អូនយើងបាច់ឆេះយើងរួយយើងបាច់ឆេះយើងរួយបន្តមកយើងច្បាច់មក ចាស់នេះច្បាច់ឲ្យសក់មកហើយបើសិនជាបងប្អូនអទាំងឲ្យត្រីនឹងរៀងរស់ជាតិផ្អែមប្រៃផ្អែមល្មមយើងវិញបន្ថែមស្ករដាក់ប៉ុណ្ណឹងគ្នាក៏បានដែរយើងដាក់អំបិល100ក្រាមស្ករ100ក្រាមនិយាយតែដាក់តាមចំណងចំនួនជិតបងប្អូនចាស់ដោយសារនេះខ្ញុំយកប្រឡាក់ហ ாய் យើងយកតែញ៉ាំជាមួយនឹងទឹកត្រីស្វាយឬក៏យកតែញ៉ាំជាមួយនឹងបេងប៉ោះបន្ថែមទៀតចាអញ្ចឹងឲ្យនេះខ្ញុំប្រឡាក់វិញលមលមអញ្ចឹងបងប្អូនយើងក៏ប្រឡាក់ឲ្យប្រៃប្រឡាក់ប្រៃអាចឆ្ងាញ់ពីព្រោះថាសាច់ត្រីនឹងវាឆ្ង តៃទៅអត់ឆ្ងាញ់ទេចាំពេលយើងប្រឡាក់មួយមួយឲ្យនំសាអញ្ចឹងហើយចាំយើងចបល់ចោលគ្នាទាំងអស់ចា៎ចាគឺយើងធ្វើបែបហ្នឹងមកសាច់ត្រីនេះនៅស្រស់ស្រស់ល្អហើយនៅបងប្អូន น้องปางចាយយើងបិចអំបលមកយើងយក100លឺសាច់ត្រីហីយើងប៉ាតប៉ាតចឹងមកហើយយើងច្បាច់វាណាបងប្អូនចា៎ហើយត្រីនេះយើងប្រឡាក់ហាយបងប្អូនកំហាស្ងូតពេចតាហាស្ងូតពេចឆេងខ្លាញ់របូតណាត្រីនេះរៀងខ្លាញ់ច្រើនបន្តិចណាបងប្អូនចា៎ខ្លាញ់ច្រើនចឹងយើងហា ල් តែមួយល្មម មកសាច់តុនមកមកលម្អមឆ្ងាញ់យើងຫາទៅមកសពតសពពបងប្អូនយើងមកចាំຫາលៃស្ងួតពេជ្រឯងຫາស្ងួតពេជ្រចាញ់ខ្លាញ់អាយចាគេពូបែបហ្នឹងមកតារួយឲ្យយើងរោយកអំបិលរួយនៅក្នុងពុះត្រីពងត្រីដើម្បីឲ្យវាមានជាតិដែរចាអាឡៃនេះយើងអស់ហើយចាបន្ទាប់មកយើងដាក់ត្រីមកកាលយើងយកអំបិលមករួយរួយទៅលើទៀតមក ត្រីនេះអត់ហាលយូរទេបងប្អូនហាលតកន្លះថ្ងៃអីគឺខ្ញុំយកមកជាញ៉ាំឬក៏អាំងញ៉ាំបានហើយចាឥឡូវនេះខ្ញុំទៅអស់មកចាសុំមកយើងច្បល់សតចាហើយត្រីនេះយើងអត់ប្រហាត់ទុកយូរទេណាបងប្អូនពីព្រោះថា យើងកាន់ឡើងឡើងឡើងអត់អត់ហើយទៅឆាប់ចូលជាតិចាអញ្ចឹងយើងប្រឡាក់តាទឹកតា25ទៅ30នាទីបានហើយចាយើងពុំទុកយូរពេកយើងអាប់ទុកតា25ទៅ30នាទីយើងយើងយូរថាកន្លះម៉ោងចាចាយើងយកទៅហាលបានហ្នឹងយើងហាលតែកន្លះថ្ងៃបាននេះចាហាលកន្លះថ្ងៃគឺយើងយកមកអាំងឬក៏មកជា່ນញ៉ាំបានហើយចាសំខាន់លោកបងប្អូនបើបសិនជាយើងប្រឡាក់ហើយយើងអត់ចង់យកទៅហាលយើងយកដាក់ទូតកកទុកបាននេះចា បងប្អូនសួស្ដីផងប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 ្អូនចាថ្ងៃយើងជិតដល់ហើយចាអូខេអញ្ចឹងយើងប្រឡាក់ត្រីហ្នឹងប៉ុណ្ណឹងណាបងប្អូនចាឥឡូវនេះយើងផ្អាប់អាត្រឡប់ម៉ោងណាចាំយើងយកតាហាវចាអូខេចាឥឡូវនេះត្រីដេញខ្ញុំផ្អាប់ពេល30នាទីហ្នឹងបងប្អូនចាឥឡូវនេះគឺ ចូលជាតិនេះណារសាត្រៃរបស់យើងគឺអង្គន់ម៉ត់ម៉ត់អញ្ចឹងណាបងប្អូនគឺយើងប្រឡាក់ទៅឆាប់ចូលជាតិទេចាចាឥឡូវបន្តមកយើងយកត្រែងទៅដាក់ហាហើយហានេះក៏យើងហាលត់ឲ្យស្ងូតដែរឲ្យស្ងូតខ្លាំងឲ្យស្ងូតខ្លាំងលួចត្រៃងៀតទេណាបងប្អូននិយាយទៅហាមកសព្វមកល្មមចាតាមដែលបងប្អូនត្រូវការបើយើងហាស្ងូតពេកត្រៃនេះវាអាចចេញខ្លាញ់ទេចាចាអូខេតោះឥឡូវយើងយកទៅហាចាឥឡូវច្រែងមកហើយបើកល្អមែន ឯកក្លាខ្លាំងចឹងយើងຫາតែកន្លះថ្ងៃអីគូទេ អូខេអញ្ចឹងយើងហាប៉ុណ្ណឹងចាំទៅស្ងូតពេលបានចាំនឹងខ្ញុំបង្ហាញបងប្អូនទៅទៀតចាសួស្ដីបងប្អូនចានេះត្រីកាហែដែលនឹងខ្ញុំហាចានេះខ្ញុំហាប៉ុណ្ណឹងបងប្អូនបើសិនជាបងប្អូនចង់ឲ្យក្រៀមជាងនឹងទៀតក៏បានដែរប៉ុន្តែយើងហាស្ងូតពេត្រីកាហែនឹងវាចេញខ្លាញ់ចាហាស្ងូតគឺវាចេញខ្លាញ់អញ្ចឹងនឹងខ្ញុំហាសព្វពព្វអញ្ចឹងបងប្អូនចានេះនឹងខ្ញុំហាមកកណាត់ថ្ងៃណាបងប្អូនដសារបើថ្ងៃខ្លាំងបើសិនជាអត់សូវមានថ្ងៃអញ្ចឹងបងប្អូនហាតាមួយថ្ងៃ បានហើយចាសំខាន់នៅលើសាច់ត្រីស្ងួតខ្លាំងឬក៏ល្មមអីចឹងហ្នឹងណាចានេះនាងខ្ញុំហាលយកប៉ុណ្ណឹងបងប្អូនចាអូខេអញ្ចឹងនាងខ្ញុំយកត្រីហ្នឹងទៅដាក់ជៀនណាបងប្អូននាងខ្ញុំជៀនហើយនាងខ្ញុំញ៉ាំជាមួយនឹងនេះទឹកត្រីស្វាយចាយើងមានស្វាយបេងប៉ុចស្លឹកខ្ទឹមខ្ទឹមក្រហមហើយនឹងម្ទេសចាយើងដាក់ជាមួយនឹងទឹកត្រីចា អូខេអញ្ចឹងនេះខ្ញុំជៀនត្រីនឹងពីកតុយហ៎បងប្អូនចាចាឡើយនេះខ្ញុំដាក់កញ្ឆាក្នុងផ្ទះបងប្អូនយើងដាក់ក្តៅចាំយើងដាក់ត្រីចេះយើងបើកភ្លើងនឹងឲ្យក្តៅផ្ទះហើយចាំយើងបន្ថាយឲ្យភ្លើងនៅតិចតាច់ចេះយើងកបើកខ្លាំងពេកចាអញ្ចឹងនេះខ្ញុំដាក់ឲ្យក្តៅព្រៃឆាសិនចាហើយត្រីកាហែនឹងបងប្អូនបើសិនជាបងប្អូនអត់ចង់ប្រឡាក់ចាដោយនេះខ្ញុំទេចាអត់ចង់ប្រឡាក់ ម្លាមមអញ្ចឹងទេបងប្អូនអាចប្រឡាក់ប្រៃក៏បានដែរចាប៉ុន្តែសាច់ត្រីហ្នឹងឆ្ងាញ់បើបងប្អូនប្រឡាក់ប្រៃទៅវាសេះឆ្ងាញ់ណាចាអូខេអញ្ចឹងពេជ្រឆាយើងចាប់តាមក្តៅហើយនឹងខ្ញុំដាក់ត្រីចូលចាបើសិនជាបងប្អូនញ៉ាំច្រើនមានគ្នាច្រើនឯងយើងជៀនច្រើនហ្នឹងចាឥឡូវនឹងខ្ញុំហើយភ្លើងបើយើងមានគ្នាច្រើនយើងដាក់ជៀនច្រើនទៅឬក៏បងប្អូនអាំងក៏បានដែរអាំងឆ្ងាញ់ជាងជៀនណាបងប្អូនចាសំខាន់លើបងប្អូនចូលចិត្ត hay ត្រីនេះវាអត់សូវស្ងួតដូចជាត្រីងៀតឬក៏គោកងៀតទេអញ្ចឹងយើងជៀនហ្នឹងយើងបើកភ្លើងតិចតិចយើងកុំប៉ះត្រីហ្នឹងបើប៉ះត្រីហ្នឹងទៅព្រោះយើងហាលអត់សូវស្ងួតខ្លាំងណាបងប្អូនបើយើងប៉ះទៅវាអាចនឹងបែកសាច់ត្រីអញ្ចឹងយើងຕົកឲ្យវាស្អិនស្មាចិញ្ចៀនមួយចិញ្ចៀនឲ្យក្រៀមសិនណាចាំយើងប្រែចាចាហើយបងប្អូនជៀនត្រីនេះយើងកុំបើកភ្លើងខ្លាំងណាដោយសារត្រីកាហែហ្នឹងមានក្លាញ់អញ្ចឹងបើយើងបើកភ្លើងខ្លាំងទៅវាអាចប្ល ចាយើងបើកគ្រឿងតិចតិចបានហើយចាចាយើងបើកហើម្ចាស់តិចតិចមកកុំឲ្យបិទត្រីជាប់ទេណាគេថាត្រីហ្នឹងវាយើងហៅឫសើស្ងូតនិយាយទៅយើងហៅសពតអញ្ចឹងណាបងប្អូនយើងបើកតិចតិចមកចឹងណាហើយយើងប្រែមកឲ្យត្រីកំហៃហ្នឹងបងប្អូនចង់មកជៀនចង់ជៀនឲ្យក្រៀមជៀនហ្នឹងទេក៏បានដែរយើងបើកគ្រឿងតិចតិចណាបងប្អូនចាបិទត្រីនឹងឆ្ងាញ់ណាស់ ចាប uh ាយនេះអវិញជើងត្រីកាហាយហ្នឹងប៉ុណ្ណឹងណាបងប្អូនបើសិនជាបងប្អូនចង់ឲ្យក្រៀមជិញហ្នឹងយើងទុកអយូរជិញហ្នឹងក៏បានដែរចាតែចំពោះនាងខ្ញុំគឺប៉ុណ្ណឹងបានហើយចាអូខេនាងខ្ញុំបិទភ្លើងច្រើនឃើញស្រង់ចេញមកចាឆ្ងយមែនទេបងប្អូនចាឥឡូវនេះបន្តមកទៀតយើងចាប់ដើមចាធ្វើទឹកត្រីស្វាយចាឬក៏ញោមស្វាយហ្នឹងណាបងប្អូនចាឥឡូវនាងខ្ញុំដាក់គ្រឿងសមទាំងអង្គចូលនៅក្នុងចានចាអូខេ ចា Chà, yeah. ៎ទៀតអឺខ្ញុំដាក់ស្កលមកសុភីបាយបើបងប្អូនជួយចុចតែមយើងច្រើនបើអត់ស្អីជួយចុចតែមទេយើងបន្តហើយតាមនឹងណាចា៎បន្ទាប់មកយើងដាក់ទឹកត្រីនិយាយទៅនៅពេលដែលបងប្អូនធ្វើហ្នឹងគឺយើងភ្លក់មើលតាមចំណងចំនួនចិត្តចា៎ចា៎ហើយទឹកត្រីនេះខ្ញុំដាក់បៃសុភីបៃសុភីហ្នឹងបងប្អូនចា៎បៃសុភីបាយហ្នឹង ទៅពេលបងប្អូនធ្វើនឹងចាស់យើងភ្លក់មើលទៅចាស់តាមចំណងចំណុចចិត្តរបស់បងប្អូនយើងចង់បានរស់ជាតិបែបណាយើងបែបដូចហ្នឹងហើយវិចេងបងប្អូនចុះចិត្តដាក់បើចិត្តបែបដែរចាស់ចាស់ឆ្ួយមែនតើដំណងឆ្ងាញ់ណាបងប្អូន អូខេឥឡូវនេះរួចរាល់ហើយចាអ្នកខ្ញុំ plok មួយសិនចាឆ្ងាយបងប្អូនចាឥឡូវនេះវិធីបលត្រីកាហែញ៉ាំជាមួយនឹងទឹកត្រីស្វាយដែលនេះខ្ញុំធ្វើនឹងបងប្អូនចាឥឡូវនេះគឺរួចហើយចាហើយទឹកត្រីស្វាយនេះខ្ញុំដាក់ស្វាយទូចមួយហើយនឹងខ្ទឹមក្រហម10000ចាម្ទេស4 5គ្រាប់ចាហើយនឹងបេងប៉ោះមួយផ្លែហើយស្លឹកខ្ទឹមនេះខ្ញុំដាក់2ដើមហ្នឹងចាយីទៅដាក់តាមចំណងចំនួនចិត្តបងប្អូនយើងចង់បានស្វាយច្រើនឬក៏បេងប៉ោះ ចច្រើនអីនិយាយទៅដាក់តាមចំណងជន្ទោះបងប្អូនចាស់យើងចង់បានរសជាតិបែបណាយើងដាក់បែបហ្នឹងទៅចាអូខេឥឡូវនេះយើងទៅភ្លក់ចាស់ភ្លក់ត្រីមើលបងប្អូនចាស់ថាតើរសជាតិយ៉ាងណាចាំនឹងខ្ញុំប្រាប់បងប្អូនបន្តទៀតណាចាអូខេនេះចាស់ឥឡូវនេះយើងញ៉ាំយករសជាតិសិនចាំយើងតាមក្រោយចាំយើងញ៉ាំជាមួយនឹងត្រីស្វាជាបងប្អូនចានេះ អឺរੂចជាតិគឺល្មមបងប្អូនអត់ប្រៃខ្លាំងទេនិយាយទៅគឺល្មមញ៉ាំហ្មងឆ្ងាញ់ណាចាត្រៃ2កន្លោអំបិលនេះខ្ញុំដាក់100ក្រាមដាក់អំបិលមកខ្លမ်းហ្នឹងគឺឆ្ងាញ់ល្មមហ្មងហើយអត់មានរੂចជាតិផ្អែមខ្លាំងទេនិយាយទៅគឺចូលជាតិនៅក្នុងត្រៃហ្នឹងអស់ហើយបងប្អូនចានិយាយទៅគឺឆ្ងាញ់ហ្មងចាអូខេនេះឥឡូវនេះយើងអបបបត់ញ៉ាំជាមួយនឹងនេះត្រៃស្វាយរបស់យើងម្ដងចានេះ ລົມ냠ມາບ້ອງບ້ອງຈ້າឆງັ່ງຫືໃຫຍ່ໂຕຜູ້ឆງັ່ງຫມອງໃຫ້ຮູ້ຈິດນີ້ຄ្ໄມງຄ្ໄມງຈຸດຈິດ냠ອາຈ້າອັດໄຝຄາງເຊຄືລົມ냠ຫມອງឆງັ່ງບ້ອງບ້ອງឆງັ່ງຫມອງໂຈຈິດຫມອງຍັງຈະບາຍອາຈະບາຍອາໂຈຈິດໂຕຄືឆງັ່ງຫມອງຈ້າຈ້ານີ້ຫືឆງັ່ງນະບ້ອງບ້ອງຈ້າໃຫ້ນີ້ຂົມອະຄຸນຕໍ່ບ້ອງບ້ອງໄດ້ບ້ານຕາມດ້ານແປສນາວິດີໂອຂອງນີ້ຂົມຈ້າ